ចាសសូមសួរពុកម៉ែបងប្អូនជូនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសកូនក្រមុំដែលចង់បានរាងស្អាតគួរតែតមអាហារ6សប្តាហ៍មុនពេលរៀបការចាសគឺសម្រាប់កូនក្រមុំតែម្ដងគ្មានវិធីចាសសម្រាប់ទំនួនណាល្អជាងវិធីមួយនេះទេព្រោះវាអាចជួយរៀបចំទម្លាប់នៃការទទួលទានអាហារដើម្បីសុខភាពនិងលំហាត់ប្រាណក្រោយពេលរៀបការរួចអ្នកមិនគួរធ្វើអ្វីតាមចិត្តក្នុងថ្ងៃរៀបការរបស់អ្នកនោះទេផ្ទុយទៅវិញត្រូវសម្លឹងមើលការបង្កើតអនុស្សាវរីយ៍ក្នុងឆាកជីវិតដើម្បីសុខភាពល្អគឺយើងត្រូវទទួលទានទឹកឲ្យបានច្រើនចាក្រៅពីបំពោចាបំពេញការស្រេកទឹករបស់អ្នកទឹកក៏អាចចាជួយកម្ចាត់សារធាតុពុលចេញពីរាងកាយរបស់អ្នកនិងជួយឲ្យអ្នកនឹងឡើងចង់ទទួលទានអាហារសម្រងថែមទៀតហើយទទួលទានទឹកឲ្យបាន8កែវក្នុងមួយថ្ងៃជាបរិមាណដែលអាចទទួលទានបានល្អបំផុតប៉ុន្តែតម្រូវការបរិមាណទឹកក្នុងរាងកាយអាស្រ័យលើទម្ងន់របស់អ្នកទី2នោះគឺកាត់បន្ថយការទទួលទានអាហារការទទួលទានអាហារច្រើនពេកគឺជាឧបសគ្គមួយដ៏ធំសម្រាប់បំផុតចាស់ឧបសគ្គដ៏ធំមួយប្រឈមមុខនឹងការឡើងទម្ងន់ចាស់គឺការឡើងទម្ងន់របស់យើងនេះអាចចាស់ទទួលទានតិចៗហើយអាចទទួលទានបន្ថែមលើពីនេះទៀតប្រសិនបើអ្នកនៅតែមានអារម្មណ៍ថាឃ្លានជម្រើសល្អនេះអាចទទួលទានក្នុងបរិមាណតិចតែអាចចាស់4ទៅ5ពេលក្នុងមួយថ្ងៃខុសពីអាហារ3ពេលធំធំអ្នកត្រូវប្រកាសផងដែរថាអ្នកពិតជាមិនចង់ទទួលទានអាហារចាស់3ពេលធំធំទៀតទេនៅពេលដែលអ្នកអង្គុយទទួលទានទី3នោះគឺកាត់បន្ថយការទទួលទានសូរ៉ាការទទួលទានសូរ៉ាមួយកែវធ្វើឲ្យធម្មពលរបស់អ្នកនឹងឡើងដល់ទៅ150កាឡូរីប្រសិនបើអ្នកមានទម្លាប់ទទួលទានសូរ៉ា2ទៅ3កែវក្នុងមួយសប្តាហ៍គួរកាត់បន្ថយការទទួលទាននៅរបស់ចាស់ទទួលទានវានឹងព្រោះអាចជួយសង្គ្រោះដល់ការចាស់សំទុះអាចជួយសង្គ្រោះអ្នកពីការឡើងតែធម្មពលដល់ទៅរាប់រយកាឡូរីឯនោះអ្នកអាចទទួលទានសូរ៉ាសម្រាប់ឱកាសពិសេសម្ដងការបានចាស់សម្រាប់ឱកាសពិសេសម្ដងការបានគឺយើងអាចញ៉ាំបានចាស់តែបើយើងគួរអាចនោះគឺយើងមុនថ្ងៃរៀបការគឺយើងតមទៅចាស់ដើម្បីរាងរបស់យើងស្អាតទី4នោះគឺរៀបចំគោលដៅពិតប្រាកដចាស់ប្រសិនបើថ្ងៃរៀបការរបស់អ្នកនឹងមកដល់ក្នុងរយៈពេល6សប្តាហ៍ខាងមុខទៀតកុំរំពឹងទុកថានឹងសម្រាប់ទម្ងន់ដល់ទៅ20តោនក្នុងអំឡុងពេលនោះឲ្យសោះអ្នកអាចរំពឹងទុកថានឹងសម្រាប់ទម្ងន់តិចជាង2ថោនក្នុងមួយសប្តាហ៍គួរឲ្យអ្នកចាស់កំដរស្រីជួយជំរុញចាស់នៅអ្នកចាស់ឲ្យដើរលើគោលដៅត្រឹមត្រូវនៅពេលដែលអ្នកចង់ទទួលទានច្រើនពេកឬក៏បញ្ឈប់ការធ្វើលំហាត់ប្រាណនៅពេលថ្ងៃរៀបការចិត្តមកដល់ត្រូវរក្សាគំនិតដោយខាងលើទាំងអស់នេះនៅក្នុងចិត្តដើម្បីជួយឲ្យអ្នកនឹងមើលទៅមានចាស់សម្រស់ស្រស់ស្អាតទាំងខាងក្នុងនិងខាងក្រៅទោះជាយ៉ាងណាក៏ដោយត្រូវចងចាំថាមនុស្សគ្រប់គ្នានៅថ្ងៃរៀបការនឹង
ចា នឹងគិតថាអ្នកជាកូនក្រមុំដែលស្អាតជាងគេដែលមិនធ្លាប់នឹកស្មានដល់ចា យើងរួមគឺសម្រាប់កូនក្រមុំមុនថ្ងៃរៀបការគឺយើងគួរអនុវត្តទៅតាមចារូបមន្តចាវិធានការទាំងអស់នេះដើម្បីទទួលបានរាងស្អាតចាទទួលបានសម្រស់កាន់តែស្រស់ស្អាតនៅក្នុងថ្ងៃរៀបការចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា